នេះអញប្រាប់ហែងរស់នៅនៅសុលភូមិឲ្យចេះមើលគេគេលេងលបែងគ្រប់គ្នាហើយមើលហែងខំប្រឹងរកស៊ីម៉េះបងរ៉ៃឡូវហែង មកនៅមួយម៉ែសូមឲ្យសុខសប្បាយហេងហេងឲ្យលក់បន្លែដាច់ដាច់ មកនៅជាមួយប៉ាហ្នឹងជួយដឹកបន្លែប៉ាលក់អកូនចូលម៉ែអញទៅមកលក់ម៉ូតូនេះទិញឡានថ្មីនៅក្មេងៗសោះវាបញ្ញាប់រកស៊ីម៉ែវាមានតាណាវអើយ ទំពាំងកូរ៉េអូប៉ាមានរសជាតិឆ្ងាញ់ប្លែកស្រួយហឹរតិចតិចរសជាតិត្រូវមាត់សម្រាប់គ្រប់គ្នាញ៉ាំលេងទំពាំងកូរ៉េអូប៉ាជាអាហារដែលគួរមានក្នុងផ្ទះឬយកតាមដំណើរកម្សាន្តជិតឆ្ងាយ អាមិនហើយអងគេពុំចាំនោះយូរទៅយូរមីតវល់យោ អីយាយក៏អញ្ចឹងមនុស្សពំកាលេខឆ្នោតនេះយាយធ្វើចាំតិចមើល ចេះឡូវមានអីចាក់លេខម៉ានឲ្យប្រកបនេះ អូអញនឹកឃើញហើយអាចចិត្តភ្លឺអញសពឃើញចោលមកចាប់មលោបមីង ជុំអាចចិត្តភ្លឺខ្ញុំលឺសូអ៊ីអូអ៊ីអូនឹងឯងសពចោលចាប់លូប ហ្នឹងហើយចោលឡើងសង្ហាគ្រាន់តែលត់អាវមកសិចភ័យឡើង6កង់ខ្ញុំមកគ្រាន់ឃើញស្រក់ទឹកមាត់ហ្មង អូគ្រាន់តែសពឃើញចោលមានសិចភេងឯងហ៊ានទៅមាត់អញ្ចឹងតើបានយប់មិញដេកហ៊ានទៅមាត់ដល់ក្បាលខ្ញុំមិនរងឯងខ្ញុំអត់គ្រប់ឲ្យឯងមែន អីចខៃរឿងយសពស្អែកមកកាន់ណាអាអូនអាសិចភ័យ6កង់ឃើញលេខ6 បាទមីលេខ6ត្រយហើយមិនទៀតមី បន្ទាប់មកវាស្រាត់ខខ្វោស្រាប់តែបាសកើតមិនចាំមិនហុកមួយក្មួយ ត្រូវហើយមី61ត្រូវហើយអូអាគេស្រាតនៅមុខនឹងហើយឯងនៅឃ្លានមើលទៀតហា ប្រាប់ថាយើងសាបយីអញ្ចឹងចាក់ហុកមួយក្មួយ អញ្ចឹងចាក់61តាមគាត់ក្មួយបាទពូធ្វើមិនបានហាត់មានសិចភេនឹងគេ ថ្ងៃខំប្រឹងចាក់ឆ្នោតទៅថ្ងៃកុំតាលាយឯងទៅមុនហើយអេចូលមីចាក់យ៉ាក៏យូរម៉េះវ៉ៃមីចាក់យ៉ាប្រឹងឆ្នោតណាកុំតាលាយឯង ខ្ញុំឆ្ងល់បៀមិនលេងទៅលេងឆ្នោតខ្ញុំដែលឃើញអារាមមានសារចាក់ឆ្នោតផង ឲ្យតែប្រឹងឆ្នោតហ៎កងតាលាយហឹមយាយចែកបៀគ្មានឡើងសោះហ่ะ ហើយចុះអញនៅក្នុងបៀ ងាប់អញអើយអញឃើញតាំងពីការមកដាំតែតំណាំលក់តែបន្លែហើយសល់ឲ្យខ្លះនៅអឺសល់អីពួយសល់តែបន្លែហ្នឹងហើយពួកឯងទិញបន្លែអត់ បើអញចង់ទៅអញទៅទិញនៅផ្សារអសនអញមិនទៅស៊ីបន្លែហើយដឹកហុយចំពោមអញ្ចឹងទេ មីងចុះនៅផ្សារយើងសិតតែមួយបន្លែខ្ញុំទាំងអស់តាមីង ឃើញទេខ្ញុំប្រាប់ថាមុននឹងទិញបន្លែសួរគេមើលថាបន្លែយកពីអសនមែនបើយកពីអសនខ្ញុំមិនស៊ីទេ ហើយចុះអាណាទៅដឹង ពួកហើយហើយចេះខ្ញុំទៅមានរឿងអីមួយពួកឯងបើពួកឯងស្អប់ខ្ពើមខ្ញុំម៉េះអញវាមិនស្អប់ខ្ពើមទេតែអញវាមិនចង់ស៊ីអាបន្លែសុកភូមិឯងនោះ ពូអាបន្លែខ្ញុំណាអត់មានជាតិគីមីអីទេធម្មជាតិសុទ្ធ ជួយធម្មជាតិអីខៀវងឹតចឹងបើមិនបាញ់ថ្នាំក៏จะលក់ដែរនេះនេះអញប្រាប់ហែងរស់នៅនៅសុលភូមិឲ្យចេះមើលគេគេលេងលបែងគ្រប់គ្នាហើយមើលហែងខំប្រឹងរកស៊ីម៉េះបងរ៉ៃឡូវហែងអីមកស្អប់ខ្ពើមឯងធ្វើតែឯងធ្លាប់មានរឿងមួយគាត់ចឹង អត់ចេះចាំម៉ោងរកស៊ីវក់តែឆ្នោតកងតាលាយឯងយាយចុះមក អើយចាអញមិនរកស៊ីតែមួយមុខណាអញប្រឹងលេងបៀផងចាច់ឆ្នោតផងគីឡូមានបានគេតលៀនបងវាយទេល្អណាស់ក្មួយល្អណាស់នាំគ្នាប្រឹងរកស៊ីទៅពេលដែលយើងងាប់ទៅគ្មានបណ្ណាជួលមានបណ្ដុតយើងក្រៅពីប្តីប្រពន្ធយើងទេ អាយកម៉ែមានពីអីណែនាំទៅណែនាំអីចឹងអ៊ំ អូឯណែនាំចឹងខុសដែរឯជាដុតរួច អ៊ំប្តីខ្ញុំនិយាយលេងតាអ៊ំខ្ញុំទៅសិនហើយណាអ៊ំតើអញតោះ มาថោកឯងខំណែនាំវាវាថាណែនាំអីចឹង មិនដឹងបៀម៉ែវាស្អីចាញ់រហដៃអង្គុយមិនតក្តៅគូតផងអស់100000ហី អើយដឹងបៀស្អីឡើង3 4 3 4ហ្នឹង ហើយចុះល្អអីល្អមកអាចឈ្នះបាន20ម៉ឺនអញគ្មានល្អអីម៉ាត់ផង អឺហើមិន ឲ្យមុខស្អីមុខខ្ញុំវាមិនអឺលបងខ្ញុំបើហៅការកូនណាខ្ញុំគ្មានលុយទៅចងដែរការណាទេខ្ញុំកំពុងចាញ់វា អាម៉េចអាតែមានកូនកាមកវល់ដល់គេកាតែគ្នាស្កាត់កាដល់វាម៉េចយាយចាញ់វាមក អញកំពុងសាបវាអឺលបងអាម្ដងគេម្ដងយឺលបងឯងបងខ្ញុំខ្ញុំទៅលបងឯងប្រយ័ត្នអត់យាតណាតតតទៅហាណាហៅទៅមិនហៅខ្ញុំទេការកោខ្ញុំហៅដល់លេខបៀប៉ុណ្ណេះក៏បានដែរធុយសំដីចេញមកគ្មានរាប់យានសោះគួរដល់មកហៅដល់ខាតពេលទេអាលបងថាម៉េចហាមិនថាម៉េចមិនហឺមិនហឺអូអឺ អាម៉េចឯងឯងអាម៉េចឯងហ៎មិនដឹងតែខ្លួនឯងសោយខំប្រឹងមកគេមកម៉េច Happy birthday to you. Happy birthday, happy birthday, happy birthday to you. Yeah! ណែពុកប្រាប់ហ៎ខំប្រឹងរៀនគ្មានអ្វីជួយយើងបានក្រៅពីចំណេះវិជ្ជាទេកូន ហ្នឹងហើយកូនខំផឹងរៀនកុំឲ្យធំឡើងពិបាកដូចពុកឲ្យម៉ែ ហើយមួយទៀតស្អែកពុកទិញឡានថ្មីយកមកដឹកបន្លែលក់ហើយពេលតនេតនេពុកដឹកកូនឯងដើរលេង យេស្អីគេណាគេធ្វើគេនឹងខួបកំណា អញខ្ពើមមកធ្វើខួបកំណត់បង្ហិនទៅលុយកូនឯងមិនដែលធ្វើខួបកំណត់ផងហេតាណាមីង អាសណាឲ្យមីងខ្ចីអង្គកន្លះបេសិនមកក្មួយមីងអស់អង្គហើយ ឯងមានអត់ឲ្យមីងខ្ចីសិនណា ដឹងសល់ម៉ានទេមីងខ្ញុំខានកិនយូរហើយចាំមើលខ្ញុំទៅមើលសិន ស្អីអាសណានំខេកហែអាលាយដូចអាចចឹង នំហ្នឹងថ្មីតាមីងតែម្ចាស់ហាងគេថាដាច់ភ្លើងទៅវាលាយហើយគេលក់ឲ្យតែ20000ខ្ញុំយកមកមក ហឹមទៅបំផ្លាញលុយ20000សាច់ជ្រូកជាង1គីឡូបាត់ហ៎ មីងអង្គខ្ញុំនៅប្រហែល10កំប៉ុងខ្ញុំម្លែកឲ្យមីឯងខ្លះមីឯងយកមិនសងទេ ស្អីគេកវ៉ាន់ខ្ចីអង្គកន្លះបេហែឲ្យមីងប៉ុណ្ណាឯងក៏មើងងាយមីងមកម៉េច មីងអង្គខ្ញុំអត់តន់កិនមែនណាហើយនេះខ្ញុំឲ្យមីឯង គ្មានទេចិត្តមិនចង់ឲ្យហ្មងណា ហើយចូលឯងនៅទៅប៉ែមកវាដល់ណាទៀតទៅទៀតអឺតអញ្ចឹងតោ ពួកឯងចាំទុកពួកឯងមើងងាយខ្លាំងហ៎ ខូចអារម្មណ៍អស់លីងតែឯងកាត់នំឲ្យក្មេងៗហូបឥឡូវមីឯងគិតអ្មេមីឯងខានបងម៉ូតូហ្នឹង2ខែណាហើយបើខែហ្នឹងអត់បងទៀតមេថាឲ្យរឹបអូសយកម៉ូតូហ្នឹងហើយ គ្មានបណ្ណាមិនចង់បងតែបើអត់លុយផងឲ្យបងអាម៉េច ឥឡូវម៉ូតូនឹងសល់តែ2លានទៀតឯងមេងទៅស្រីណាឲ្យបានមកមេឥឡូវម៉ូតូខ្ញុំឲ្យ1500ហើយមីឯងយកទៅផ្ដាច់ធនាគារហ្នឹងទៅ ឥឡូវគិតមិនអីបើថា1500យើងនឹងសល់4លានទេតាអាម៉េចម៉ែយកសងដើមវិញអី អើបាន6លានហើយលក់ឲ្យវាហើយទៅរកម៉ូតូណាតម្លៃត្រឹម1លានសល់មកទុកស្រងដើម អើបើចឹងរាប់លុយមីងសម្រេចថាលក់ឲ្យក្មួយឯងមកអញ្ចឹង មកនៅមួយម៉ែសូមឲ្យសុខសប្បាយហេងហេងឲ្យលក់បន្លែដាច់ដាច់ មកនៅជាមួយប៉ាហ្នឹងជួយដឹកបន្លែប៉ាលក់អស់កូនចូលម៉ែអញទៅមកលក់ម៉ូតូនេះទិញឡានថ្មីនៅក្មេងៗសោះវាបញ្ញាប់រកស៊ីម៉ែវាមានតាណាអើយ កូនចៅទៅមកទិញម៉ូតូថ្មីសូមឲ្យហេងហេងរកស៊ីមានបានសុខចម្រើន សែនរកមកយកសៃបំតលកចាស់ហើយហ្នឹងបបាឡានដូចអាងាប់សនោះចាំសែនមិនបាច់សែនទេ តើមើលអាគេបាញ់តិចមើលសុកសុកទិញឡានមកឯងឆ្លោះគ្នាមកអាងាប់ នមានឡានជិះកំភ្លេចប្អូនណាគេថាឡានអត់បងមលូណាអសនឯង អត់ទេអ៊ំទិញលុយសុទ្ធ ចុះអីគេឆ្ងាញ់មែនបង នឹងតពាំងកូរ៉េអូប៉ាស្រួយឆ្ងាញ់ណា វ៉ាវទំពាំងកូរ៉េអូប៉ារសជាតិប្រទេសជ្រក់នេះឆ្ងាញ់មែនហើយតិចតិចហូបជក់មាត់ហ្មងទំពាំងកូរ៉េអូប៉ានេះយកមកក្លែមត្រូវម៉ាច់ហ្មង ចូលចិត្តត្រង់ស្រួយឆ្ងាញ់ប្លែកហ្នឹងហ្មង ទំពាំងកូរ៉េអូប៉ាអាចញ៉ាំលេងឬញ៉ាំផ្ទាប់ជាមួយអាហារផ្សេងផ្សេងបន្ថែមរសជាតិកាន់តែឆ្ងាញ់ពិសេសការប្រមូលផលនិងការផលិតនៅថ្ងៃតែមួយបង្កើតបានជាទំពាំងជ្រក់ថ្មីថ្មីស្រស់ស្រស់ងាយស្រួលតាមខ្លួនធ្វើជាអាហារសម្រន់ហើយញ៉ាំបានគ្រប់ទីកន្លែង ហើយមកកញ្ចប់បានក្មួយ តែ500រៀលទេអ៊ំសំខាន់ងាយស្រួលរកទិញបានគ្រប់ទីផ្សារឬតូបលក់ចាប់ព្រួយក្បែរផ្ទះ សំខាន់ណាស់ញ៉ាំជក់មាត់ហ្មង ងាប់អាមានលុយទិញឡានទិញឡានដូចឈួតឡានពណ៌ខ្មៅមិនទិញទិញពណ៌ស អញមិនដឹងសន ម៉ាមីអញ្ជើញមកហូបអីលេង អញមិនហ៊ានចូលទេព្រោះអញវាអត់ឡាន ហើយហៅហូបហ្វ្រីមិនអញចូលមក ហែងប្រឹងច្រេះមកវាប្រយ័ត្នអញឈប់ឲ្យចូលវងបៀហែង អេមេធីមមិនមានអីអ្នកបកកើតទេគេញ៉ុចសោះ ហែងមានលុយទិញឡានជីទិញពណ៌អញ្ចឹងអអាយអា អញចង់ប្រហើយអាហើយមីឯងមានលុយទិញឡានជីនៅបើមកឌីលំកប់កប់មាត់ ហែងអាយក្មេងតែបកកើតហ៊ានមើលគេអាឯងមើលខ្ញុំគ្រាន់តែសួរនាំវាសោះណាអាសមិនដៀលយើងថាយើងមានលុយទិញឡានឲ្យវាជីនៅយកថោតិចទៅកាប់គេអូ ហើយតាណាផ្លោក ខ្ញុំមកធ្វើស៊ីឆ្កែមួយហើយនិយាយស្អីក្តាស់ពូលាញ់មែនសូនកប់ហើយងាប់ឥឡូវ ណែពូមានរឿងអីនិយាយគ្នាតាមសម្រួល ខ្ញុំមិនមែនអ្នកដៀលគាត់ណាគាត់តើអ្នកដៀលខ្ញុំហ៎កាប់ឯងមួយអូអូអូ ហេហេប្រយ័ត្នហេប្រយ័ត្ន អាមិនបានប្រហែលចង់កាប់គេ មូលហេតុមកពីវាផឹកអត់ហៅខ្ញុំ